បានប៉ាម៉ាក់ដឹងថាខ្ញុំនៅហ្នឹងបងលីតាប្រាប់ប៉ាម៉ាក់មែនខ្ញុំដឹងថាខ្ញុំធ្វើខុសខ្ញុំមិនគួររត់ចោលប៉ាម៉ាក់ឯងតែខ្ញុំក៏មិនអាចរស់ខ្វះស្នាបានដែរ ហើយរស់ខ្វះម៉ែឲ្យបានតែរស់ខ្វះប្រុសបានមែនណាម៉ាក់នេះខំចាំឯងខំកើតឯងមកជាទាំងក្លឹបនេះតែចង់ខ້ອຍឯងទុកព្រោះជាសំខាន់វិញនេះ ឥឡូវចេះទៅក្មួយចង់បានលូណាទៅវិញក្មួយត្រូវសម្រេចចិត្តតាមលូណាតើវាព្រមទៅវិញអត់ មកទៅទៀតមួយម៉ាក់ ប៉ាម៉ាក់ ឲ្យលឿនកុំចូលមកខ្ញុំយកកូនស្រីខ្ញុំទៅវិញណាគឺត្រូវតាមផ្លូវច្បាប់ហើយតែអ្នកឯងខ្ញុំអាចប្តឹងបានពីបាត់តែជំរឿនកូនខ្ញុំណាប្រយ័ត្នខ្ញុំប្តឹងប្រយ័ត្នជួបរឿងតុលាការប្រាប់ឲ្យហើយ ស្លៀកពាក់យ៉ាងស្អាតបាតតែចរិតអត់ស្អាតដូចការស្លៀកពាក់សោះខ្ញុំអ្នកតែមានតម្លៃរបស់ខ្ញុំមិនមែនមកនិយាយលើសលប់តាមចិត្តចង់ឯងពាក្យចាស់ពោថាឆ្កែខំកុំខំតាមឆ្កែព្រោះបើយើងខំតាមឆ្កែមានន័យថាយើងក៏ឆ្កែដែរណែថាណាគេឆ្កែណា ទៅដែលអញជោគជ័យអញនឹងនាំលូណាទៅជួបប៉ាម៉ាក់គេវិញតែឡងយ៉ាងថ្ងៃណា អញមិនចេះថាទេពីច្រើនអ្នកដែលបរត់គ្នានឹងមកគ្មានវាសនាល្អទេបើមកប្រត់រស់ក៏ប្រត់ស្លាប់ដែរ នឹងប៉ាម៉ាក់លូណាតើគាត់មករកអីតិចគាត់ដឹងថាលូណានៅហ្នឹង អាយុអញប្រាប់មេផងថាថាថ្ងៃហ្នឹងអញសុំចេញមុនមកអញប្រាប់មេអញផង ម៉ាក់ប៉ាបងលីតាមិនមិនមិនបានមកនេះបានចឹងនឹងទេ លីតាចូលឡាន ទៅលឿនណា ចូលសិន តើលូណាម៉ាក់និយាយច្រើនទេទៅផ្ទះមួយម៉ាក់វិញទៅណា មកទៅឯង លូណាធ្វើប្រកាន់ម៉ាក់ហ៎មិនបាត់ធ្វើចឹងហ៎ទៅផ្ទះវិញ ម៉ាក់ខ្ញុំមកទៅម៉ាក់ឲ្យខ្ញុំទៅវិញទៅអីខ្ញុំមកទៅវិញឯងខ្ញុំខំរត់មកនេះដើម្បីគេប្រកាសបង្ខំអីហើយឥឡូវចង់ឲ្យខ្ញុំទៅវិញទៅអីទៀតអត់ទេប៉ាម៉ាក់ទៅវិញខ្ញុំមកទៅឯងខ្ញុំសុំបង លូណាប៉ាអត់ចង់ប្រើធေါ်ក្តៅដាក់ខ្លួនឯងណាកូនហើយប៉ាក៏អត់ចង់និយាយអីច្រើនដែរណែតម្រាំតែប៉ាដឹងថាខ្លួនឯងនៅហ្នឹងណាមិនស្រួលទេណាឥឡូវប៉ាចង់និយាយមួយខ្លួនឯងតាមសម្រួលប៉ាអត់ចង់ដាក់សម្ពាធដាក់គំនាបខ្លួនឯងទេប៉ានិយាយតាមសម្រួលប៉ុណ្្នឹងឯណាត្រឡប់ទៅវិញមួយប៉ាព្រោះទីកន្លែងហ្នឹងវាមិនមែនជាកន្លែងសម្រាប់ខ្លួនឯងទេមក មិនមិនបានប៉ាម៉ាក់ដឹងថាខ្ញុំនៅហ្នឹងបងលីតាប្រាប់ប៉ាម៉ាក់មែន ត្រូវហើយម៉ាក់មកតាមលីតាតែមិនបាច់សួរច្រើនទេសំខាន់នេះម៉ាក់លាក់បងច្រើនណាស់ដើម្បីកូនណាម៉ាក់អត់ចង់ឃើញកូនរស់នៅទាំងវេទនានៅក្នុងផ្ទះចឹងឯងចឹងឲ្យត្រឡប់ទៅមួយម៉ាក់វិញលូណាតោះទៅមួយម៉ាក់ បងបងប្រុសបងស្រីជប់សិនខ្ញុំដឹងថាខ្ញុំគ្មានសិទ្ធិក្នុងការហាមឃាត់នៅក្នុងរឿងហ្នឹងឯងតែយ៉ាងណាខ្ញុំក៏ជាមីងថ្លៃបោះស្នាហើយក៏ជាម្ចាស់ផ្ទះមួយនេះដែរខ្ញុំចង់ឲ្យបងបើកចិត្តទទួលស្គាល់ការពិតពីតំណែងពាក្យហ្នឹងផងហ៎បង ទទួលស្គាល់ការពិតថាកូនស្រីយើងកំពុងអតាក់ទងជាមួយនឹងមនុស្សប្រុសក្រលហាមដែលនៅក្នុងផ្ទះតូចនេះតាំងម៉ាស៊ីនត្រជាក់ក៏គ្មានទូទឹកកកក៏គ្មានហើយស្អីស្អីដែលកូនខ្ញុំធ្លាប់ប្រើប្រាស់កន្លងមកអត់មានទាំងអស់ហ្នឹងណែខ្ញុំអត់ចង់និយាយហ្នឹងអត់ចង់មើងងាយអ្នកណាទេខ្ញុំគ្រាន់តែចង់និយាយឲ្យកូនស្រីខ្ញុំដឹងថាកន្លែងហ្នឹងវាមិនសមសម្រាប់គេទេព្រោះកន្លែងហ្នឹងអត់មានតម្លៃទេកូនទៅផ្ទះមួយប៉ាវិញប៉ាសំបំណា ខ្ញុំសុំបងប៉ាវិញបានអត់កុំដាក់សម្ពាធលើខ្ញុំពេកខ្ញុំដឹងថាខ្ញុំធ្វើខុសខ្ញុំមិនគួររត់ចោលប៉ាម៉ាក់ឯងតែខ្ញុំក៏មិនអាចរស់ខ្វះស្នាបានដែរ ហើយរស់ខ្វះម៉ែឲ្យបានតែរស់ខ្វះប្រុសបានមែនណាលូណាឯងធ្វើចឹងឯងគិតថាត្រូវមែនម៉ាក់នេះខំចាំឯងខំកើតឯងមកជាទាំងក្លឹបនេះតែចង់ខ້ອຍឯងទុកព្រោះជាសំខាន់វិញនេះ បើក្មួយទាំងពីរព្រមបើកចិត្តទទួលយកការពិតឲ្យពួកវាស្រឡាញ់គ្នាតាមបេះដូងម្លេះសំពួកវាបែបមិនធ្វើអញ្ចឹងទេ ហើយពួកឯងណាគេហ៎ក្រុមគ្រួសារស្នាដែរមែនឃើញទេឯងឃើញអត់ប៉ាថាឲ្យថាថាក្រុមគ្រួសារវាអត់មានណាគេល្អទេតោងគៀមកូនស្រីខ្ញុំស៊ីរហូតចឹងហ្មងណាហ៎ផឹងតោងម៉េះតោងស៊ីម្ដងទាំងពូចឹងមែនខ្ញុំប្រាប់ប៉ាពូកូនស្រីខ្ញុំអត់សមទៅហ្នឹងទេហើយឃើញអត់អញ្ចឹងអត់ប៉ាថាចង់ឲ្យទៅវិញដោយសារតែគ្រួសារហ្នឹងវាអញ្ចឹង ក្មួយអាកុំនិយាយអញ្ចឹងក្មួយគ្រួសារអ៊ំមិនបានតោងពីអ្នកណាស៊ីអ្នកណាទេគ្រួសារអ៊ំចិត្តអ្នកកាន់សើកាន់ទៀនមកដល់ពេលនេះហើយខ្ញុំមិនដែលបានលុយលូណាស៊ីមករៀលលុយខ្មែរទេមានតែគ្រួសារខ្ញុំដែលផ្គត់ផ្គង់លូណាវិញមិនជឿស៊ូលូណាមើលតែគ្រួសារខ្ញុំបែបណា ពួកខ្ញុំគ្មានប្រវត្តិអញ្ចឹងឯងបងខ្ញុំទទួលលូណាចូលផ្ទះមកពីខ្ញុំគិតពីទំហំក្តីស្រឡាញ់ដែលវាមានចំពោះគ្នាបងចិត្តយើងចិត្តកូនណាឲ្យគ្នាស្រឡាញ់គ្នាទៅបងអើយក ុំលូកដៃខ្ញុំប្រាប់ឲ្យហើយហាមលូកមាត់ព្រោះរឿងគ្រួសាររបស់ខ្ញុំក្នុងកលៈទេសៈហ្នឹងណាខ្ញុំត្រូវការកូនស្រីខ្ញុំត្រង់ទៅវិញ ចុះបើកូនមិនចង់ទៅនេះបងមកទុកឲ្យគ្នាជាអ្នកសម្រេចចិត្តផងអត់បានទេមែនលូណានៅនេះសប្បាយចិត្តណាស់បងខ្ញុំដឹងថាទៅវិញគ្នាមានតែទឹកភ្នែកទេ កុំចេះហើយកុំលូកមាត់ណាបញ្ចាក់ខ្ញុំប្តឹង ប្តឹងក៏ប្តឹងខ្ញុំមិនខ្លាចទេបើខ្ញុំជាប់គុកដើម្បីឲ្យក្មួយខ្ញុំស្រឡាញ់គ្នារស់នៅជាមួយគ្នាក៏ខ្ញុំព្រមដែរព្រោះខ្ញុំស្រឡាញ់ក្មួយខ្ញុំដូចកូនបកាអញ្ចឹងខ្ញុំមិនអាចអោបដៃឈើមើលពួកវាបែកគ្នាបានទេ ទៅបានហើយពូដឹងថាក្មួយត្រចង់បានកូនត្រឡប់ទៅវិញហើយពូជាអ្នកដតីពូមិនអាចអាកាត់រឿងនេះបានទេពូបានត្រឹមសម្របសម្រួលទេឥឡូវចេះទៅបើក្មួយចង់បានលូណាទៅវិញក្មួយត្រូវសម្រេចចិត្តតាមលូណាតើវាព្រមទៅវិញអត់ លូណាឥឡូវខ្លួនឯងស្ដាប់ប៉ា មកទៅឯងតែខាតខ្ញុំមកទៅវិញឯងប៉ាម៉ាក់ខ្ញុំសុំទោសខ្ញុំដឹងថាខ្ញុំជាកូនអកតញ្ញូតែក៏ខ្ញុំអត់អាចរស់នៅក្រៅគំនិតគ្រួសារចឹងបានទេប៉ាម៉ាក់ទៅវិញខ្ញុំសុំបង ហើយទៅវិញហ៎លូណាមកទៅទៀតមួយម៉ាក់ ប៉ាម៉ាក់ ឲ្យលឿនកុំចូលមក ខ្ញុំយកកូនស្រីខ្ញុំទៅវិញណាគឺត្រូវតាមផ្លូវច្បាប់ហើយតែអ្នកឯងនេះខ្ញុំអាចប្តឹងបានពីបាត់តែជំរឿកូនខ្ញុំណាប្រយ័ត្នខ្ញុំប្តឹងណាប្រយ័ត្នជួបរឿងតុលាការប្រាប់ឲ្យហើយ មកតាអត់ទេខ្ញុំអត់ទៅទេតែខ្ញុំអត់ទៅទេខ្ញុំប្រាប់ហើយថាខ្ញុំអត់ទៅទេខ្ញុំចង់នៅវងសាវិញតាជួយខ្ញុំផង បងបើគ្នាសម្រេចចិត្តចឹងហើយអូខេនៅនឹងសិនណាបង លូណាម៉ាក់ឲ្យជំរឿនកូនឯងជាលើកចុងក្រោយណាថាកូនឯងជ្រើសរើសយកអ្នកណាបើកូនជ្រើសរើសយកម៉ាក់កូននៅជាកូនម៉ាក់អញ្ចឹងតែបើកូនឯងយកប្រុសជាធំណាម៉ាក់នឹងកាត់ការកូនឯងចោលហើយ អូយទឹកដោះគោនេះឆ្ងាញ់របស់គេនេះធ្លាប់តែលក់មិនដែលបានផឹកដល់ពេលផឹកមានអីជក់មាត់របស់គេចេះតែឆ្ងល់ថៃបានគេសួររកច្រើនម៉េះតាមពិតឆ្ងាញ់ចឹងសោះ ហើយហើយស្អីហ្នឹងបើតែបត់យ៉ាងហ្នឹងអាស្ពឹកមកដល់ហើយនេះហើយស្អីគេហ្នឹងបត់ចឹង អើបើមិនឲ្យបឺតចឹងបឺតមិនហើយមើលបើក្បាលគេធ្វើមកចឹងហ្នឹងតែអត់សំខាន់ថាបឺតបែបណាឯងសំខាន់រសជាតិវាឆ្ងាញ់បឺតមិនក៏អត់ខ្វល់ដែរហើយសាក់បឺតដល់ចាំអញមូលឲ្យណែផឹកសិនហើយនៅនឹងឯងនិយាយរឿងប្រុសឈ្មោះមកឯងសិនទៅ ឡើងជូអានជូអានចាប់ចិត្តហ្មងនេះឆ្ងាញ់មកគេមែនតាហើយទៅដល់កោគេទៅដល់កោឲ្យជូ ចូលជាអង់គ្លេសទៀតទឹកដោះគោ IQ ហ្នឹងឆ្ងាញ់ខ្លាំងណាស់ជាផលិតផលរបស់ក្រុមហ៊ុន Lily Food ដែលជាក្រុមហ៊ុនល្បីឈ្មោះជាង20ឆ្នាំហើយអីដែលសំខាន់ណាគុណភាពទឹកដោះគោគេហ្នឹងញាក់ហ្មងឯងប្រាប់ឯងទៅកម្រិតស្តង់ដា ISO HACCP ហាឡាល់និង GMP ទៀតហ៎ ចូលលយមែហើយមួយដបប៉ុន្មានហ្នឹងអញទិញ3ដបមើល មួយដបតែ1000រៀលទេបើឯងទិញ3ដប3រសជាតិគេហ្មងទឹកដោះគោ IQ ហ្នឹងមាន3រសជាតិមានរសជាតិដើមរសជាតិ strawberry និងរសជាតិក្រូចឆ្ងាញ់គ្រប់មុខហ្មងអីដែលសំខាន់នៅក្នុងទឹកដោះគោហ្នឹងសម្បូរទៅដោយកាល់ស្យូមធ្វើឲ្យឆ្អឹងរឹងមាំនិងវីតាមីន A វីតាមីន D និង B12 ដែលជំនួយឲ្យខួរក្បាលឆ្លាតវាងវៃល្អខ្លាំងសម្រាប់កុមារហ្មងណា ចូលលយមែចឹងអញយកមកយូរមកចាំតួអញក្មេងផឹក យកទៅក្មេងៗផឹកល្អណាស់អីដែលលើសនឹងទៀតណាគឺរឿងសំគេមានប្រភពមកពីប្រទេសណូវេសឡង់ធានាឲ្យថា the best ហ្មង អើបើចឹងដាក់អញមកមកកាត់ហើយចឹងតាំងមិនទាន់ទៅដាក់នឹងនិយាយរឿងប្រុសឈ្មោះអញសិនណែហើយមួយអាមួយនោះហ៎មកញ៉ៃអញឡើងធំហើយឡើងស្ដួចហ្មងណា ស្អីគេធំហើយស្អីគេស្ដួចហ្នឹងអា ខ្លាំងវិឈីហ្នឹងឡើងធំហើយឡើងស្ដួចហ្មងអញមើលទៅដូចឡានឡាបូគីនីអញ្ចឹងអញថាវាចុះមកហ្នឹងដល់ប្រុងញ៉ៃអញហើយដឹងវាថាមកយវាថាចេះអូនខោអញប្រឡាក់ហើយអញងាកមើលទៅមិនឃើញខោប្រឡាក់ផងអញ្ចឹងមានន័យថាវាចង់ញ៉ៃអញហើយត្រូវអត់ មើលហើយងាកមើលអឺសូយ៉ាកូនខោឯងប្រឡាក់មែនណាងាប់ហើយហើយឯងទៅអង្គុយណាអត់ប្រឡាក់មាត់ចឹងយ៉ាប់អាគេប្រាប់ទៅថាគេចង់ញ៉ៃ អូងាប់ហើយខ្មាស់គេងាប់អាមើលច្បាស់តិចមើល អូនអើយយកតាំងម្ដបអូនយកតាំងម្ដបលើអត់ថៃហ្នឹងអត់ចេះនិយាយស្រួលបួយមែនចេះតែស្រែកវោកវាក់ដូចគ្មានពូនបោចឹងមែនជិះឡានឡើងថ្លៃតែចរិតអត់ថ្លៃសោះចឹង មុននឹងឯងនិយាយហ្នឹងណាមានប៉និតការរកស៊ីខ្លួនឯងអត់បើបងមិនស្រែកចឹងណាស្មានតែឯងលើឯងស្រែកឡើងប្រមាណម៉ាត់តែគ្មានការឆ្លើយតបផងចឹងគេមិនស្រែក ស្លៀកពាក់ឡើងស្អាតបាតតែចរិតអត់ស្អាតដូចការស្លៀកពាក់សោះហើយយកទៅស្អី អត់អីទេខ្ញុំមិនបាច់យកតាក់ហ្នឹងទេខ្ញុំទៅទិញកន្លែងផ្សេងក៏បានដែរ ណែមកទិញកន្លែងគេហាយកវិញអញ្ចឹងថោកម៉េះមកកៅឆៃទាំងថ្ងៃហ្មងតាំងពីព្រឹកម្ដងស្មានហ្នឹងមិនទាន់លក់បានលុយ100ផងហើយមកកៅឆៃចឹងទៀតហើយយកទៅស្អី ខ្ញុំណាលែងស្រែកតាក់ហ្នឹងឯងបើអ្នកលក់ច្រឹកបែបហ្នឹងស៊ូអត់តាក់ងងាប់ក៏មិនយកលុយតែមានតម្លៃរបស់ខ្ញុំទៅទិញអ្នកលក់ច្រឹកអត់ចឹងដែរ អូយលោកអើយលោកប៉ុណ្ណឹងក៏ប្រកាន់ដែរនេះឥឡូវមិនបាច់លក់ទេតោះអញលក់ក៏វិញចាហើយចាអញយកទឹកអីខ្ញុំទៅយកឲ្យ យកតែតិចជាមកហើយយកទឹកហ្នឹងមកស្រោចប្អូនខាងនេះហើយឲ្យវាតិចមកតិចមកកុំឲ្យក្តៅក្រហាយពេកខ្ញុំណាអ្នកទិញមានតម្លៃរបស់ខ្ញុំមិនមែនមកនិយាយលើសលប់តាមចិត្តចឹងឯង ហើយខ្ញុំអ្នកលក់ក៏មានតម្លៃរបស់ខ្ញុំដែរខ្ញុំចង់និយាយអីសិនរបស់ខ្ញុំតាខ្ញុំអត់មានបានទៅអ្នកណាហង ពាក្យចាស់ពោលថាឆ្កែខំកុំខំតាមឆ្កែព្រោះបើយើងខំតាមឆ្កែមានន័យថាយើងក៏ឆ្កែដែរទឹកហ្នឹងខ្ញុំអត់យកទេទុកផឹកខ្លួនឯងទៅ ណែថាណាគេឆ្កែណាអញយកដុំថ្មគប់ដៃកសាឡានហ្នឹងលើយ អូអ្នកនាងអើយល្មមល្មមបានហើយនេះគេនិយាយស្រួលបួលសោះហ្នឹងពីដំបងណាស់តែហៃនឹងនិយាយគ្មានចេះកាត់ទេដាច់មកឲ្យសាឡាទៅឲ្យសំមុខតែបានអញនិយាយរឿងផ្ទះតែប៉ុណ្្នឹងបានហើយចាំមកវិញអញនិយាយទៀតឥឡូវអញទៅជួយ7ម៉ែសិន ហើយថ្ងៃហ្នឹងហត់ជាងរងថ្ងៃមិនដែរស្នាហត់អត់មើលទៅហើយទៅមិនរួចទេហើយ បើគិតថាហត់វាចេះតែហត់ណាព្រោះអញពីមុនមកមិនដែលធ្វើការអញ្ចឹងផងតែហត់យ៉ាងណាក៏ត្រូវទៅស៊ូដែរព្រោះឯដើម្បីយកលុយទៅចិញ្ចឹមកូនគេ អញជ្រិញណាមួយម៉ាត់ណាកូនគេពីរម៉ាត់ណាកូនគេអានេះមានស្នេហាចឹងមែនណាពីនិយាយចឹងងាកធានាទៅថំអញអញកម្មវិធី អញទៅហែងទៅតែឯងព្រោះអីអញប្រញាប់ទៅផ្ទះអញមិនមែនដូចឯងណាទៅដល់ផ្ទះដេកចុះ ហើយណាមួយអញប្រញាប់ទៅទិញអីឲ្យសង្សារឯងញ៉ាំផង អញជ្រិញណាស់លោកអើយអញសង្ស័យទេណែបានតែដបងទេនិយាយចឹងអាស្នេហ៍អញសួយមើលហើយប្រុងឲ្យលូណានៅចឹងរហូតកុំម៉េចហ៎ ហើយអាចដឹងឯអើយតែដឹងត្រឹមថាពេលហ្នឹងអញនឹងរលុយគ្រប់វិធីទាំងអស់ទោះបីជាធ្វើអីក៏អញធ្វើដែរហើយអញនឹងសំលុយដើម្បីរកដើមទុនឲ្យបានតិចតួចអញនឹងបើកមុខរបរតូចមួយហើយនៅពេលដែលអញបើកមុខរបរតូចហ្នឹងអញនឹងប្រឹងពង្រីកមុខរបរហ្នឹងឲ្យធំហើយរកលុយបានច្រើនហើយនៅពេលដែលអញជោគជ័យអញនឹងនាំលូណាទៅជួបប៉ាម៉ាក់គេវិញតែគ្រាន់តែមិនដឹងថាថ្ងៃណា ហើយបើសិនជារត់បានហើយការងារនេះនៅតែប៉ុណ្្នឹងហើយប្រុងឲ្យលូណានឹងពិបាកម៉ែចឹងរហូតមែន ហើយអាក់ដឹងទេអញអត់ចង់គិតរឿងហ្នឹងទេព្រោះអញមិនអាចរស់ខ្វះលូណាបានទេហើយលូណាក៏ដូចគ្នាបើមិនអញ្ចឹងទេមិនមែនពួកអញប្រត់គ្នាមិននៅស្រុកអញ្ចឹងណា អញមិនចេះថាទេពីច្រើនអ្នកដែលបរត់គ្នានឹងមកគ្មានវាសនាល្អទេអើយបើមិនប្រត់រស់ក៏ប្រត់ស្លាប់ដែរតែអញចេះតែខ្លាចទៅហើយនាំកូនស្រីគេមកខ្ញុំទុកសោកដល់អ្នកផ្ទះគេវិញណា បានណាខ្ញុំនិយាយទៀតអញអត់ចង់គិតរឿងអញ្ចឹងដឹងត្រឹមតែពេលហ្នឹងអញនិងលូណារស់នៅជាមួយគ្នាមានក្តីសុខប៉ុណ្ណឹងវាគ្រប់គ្រាន់ណាឡានប៉ាម៉ាក់លូណាតាហើយគាត់មករកអីហ្នឹងតិចគាត់ដឹងថាលូណានៅហ្នឹងហ៎ អូអាស្នាតិចគេមកយកលូណាត្រឡប់ទៅវិញទៅ អត់ទេអត់អញចឹងទេលូណាលូណាមិនបានតែអត់ចូលចឹងអាយុអញប្រាប់មេផងថាថ្ងៃហ្នឹងអញសុំចេញមុនមកអញប្រាប់មេអញផង អូយស្អីម៉ែឲ្យបេះត្រួយ7ដើមមួយថ្ងៃខ្ញុំឃើញត្រួយ7ផងលើបេះផ្លែ7ទៅវាជូរដល់គ្នាទេប៉ុន្តែគាត់យកទៅបោះចោលហើយគាត់តាហូបស្លម្ជូរហ្នឹងទៅមិនបាច់ហូបភីសាហាំប៊ឺហ្គឺស្អីទេមួយអាទិត្យស្ល5ថ្ងៃឥឡូវថាថ្ងៃនេះមួយថ្ងៃទៀតមិនបាច់ចាំស្គាល់រសជាតិភីសាហាំប៊ឺហ្គឺស្អីទេគាត់តាស្គាល់រសជាតិអាស្លម្ជូរហ្នឹងទៅ ហ៎នៅតែឯងដាក់មួយអី អាឈួតហ្នឹងទៀតណែកុំចុះមកទៅចុះមកចាអញវាយ អូយស្អាតអាចង់ដល់នេះទំលោបមួយមអីទៅណា ណែកុំចុះមកជួយជួយផងជួយផងជួយផង អើអញមានអ្នកលឺអា ជួយផងជួយផងជួយផងអាចជួយផងជួយផង អញទៅអញជួយអាឈួតនេះអាតន់នឹងជន់កឯងងាប់ហ្មងគេឈួតគេដើរតាស្រែតអានេះឈួតចេះចង់រួមភេទវ៉ៃ ពួកឯងក៏ឈួតដែរ ទេពូវាគ្មានតែឈួតទេគាត់ថាចេះវាដូចពូត្រង់ថាវាឈួតវារកតាស្រីដល់ពេលពូក៏រកតាស្រីប៉ុន្តែវាមិនមែនល្មុកពេកដូចវាអញ្ចឹងទេប៉ុន្តែថាទៅពិបាកបន្ទោសវាដែរក្មួយឯងគិតមើលមួយឯងនេះមកកន្លែងព្រៃស្ងាត់អញ្ចឹងមកបេះអំពិលហើយស្លៀកពាក់ចេញសាច់អង្សខ្ចីអញ្ចឹងនេះសួរថាប្រុសណាគេទ្រាំបានកុំថាឡើយអាឈួតមិញសូម្បីតែពូនេះឃើញហើយក៏មានអារម្មណ៍ថាពិបាកទុកចិត្តដែរគិតគិតទៅអស់សំណើជាមួយនឹងអាឈួតនឹងមិញដែរយាយអាយុ80ឆ្នាំអីដូចមិនដែលឃើញវាទៅចាំលោបទេអូយស្វាទោសលោកអើយកុំឲ្យបាបអីប៉ុន្តែវាបាបបន្ទោសត្រូវអីព្រោះមើលនេះមកកន្លែងសេះស្កាត់អញ្ចឹងស្លៀកពាក់សំយេះស្មាសំយេះអីចឹងអាណាគេទ្រាំបាន ទៅខ្ញុំអត់ក៏ពួកឯងក៏បានដែរកាលមុនចេះ support ខ្ញុំមករឿងស្លៀកពាក់លិចលើលិចក្រោមចេញស្មាចេញអីហ្នឹងហើយឥឡូវមកធ្វើអីណាទៅបានណាខ្ញុំខ្ជិលនិយាយច្រើនខ្ញុំទៅហ៎ ហើយចង់ទៅតឹងចឹងមែនអត់មានជូនជាសគុណអីសម្រាប់ពូទេអីហើយបំផុតក៏ឲ្យពូថើមកសើដែរសុំថើមកសើមក សុំថើស្អីពួកឯងឈួតទេពួកឯងរកចិត្តមែនហ្នឹងនិយាយស្អីមានគិតពីខ្ញុំសោះចឹងខ្ញុំស្អីកំមុំនិយាយស្អីចេះឲ្យតម្លៃខ្ញុំខ្លះផងនេះខ្ញុំធ្វើកុំឲ្យបានណាកុំឆ្លើយពេក ចាឥឡូវមិនបាច់ចាំធ្វើកូនពូទេធ្វើពូវិញហ្មងស្រឡាញ់គ្នា វាសម្បត្តិធម្មធានថ្នាក់ខ្ញុំនៅសាលាស្អាតហើយសង្ហាចង់ងាប់ខ្ញុំមិនទាន់ថាស្រឡាញ់គេវិញផងហើយស្អីធំសម្បត្តិពួកឯងក្បាលឆក់នឹងមិនចង់មកស្រឡាញ់ខ្ញុំមែនទៅបានហើយខ្ញុំប៉ែតតៃទេបើថាបងស្នាយទៅគ្រាន់គាត់ខ្លះខ្ញុំសុខគាត់អាឈួតមិនលបកុំឲ្យបែបមិនលបដែរខ្ញុំខ្ពើម គាត់បើណាមានអីមាត់ឆៅអញ្ចឹងអាវ៉ាចូលចិត្តតាសុំតាសបូមឲ្យបាទចាំលោកតា លូណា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 ចាំលូណាលូណាអូនឯងនៅណាហ្នឹងអត់ឃើញទេបាត់លូណាហើយលូណាលូណាអូនលូណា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 ទៅណា មីងសង្សារខ្ញុំទៅណាហើយមីងលូណាទៅណាហើយមីងមុនហ្នឹងខ្ញុំឃើញឡានគាត់ឡានគាត់ជីកាត់កន្លែងខ្ញុំធ្វើការមីងមីងប៉ាម៉ាក់លូណាមកលេងមែនប៉ាម៉ាក់លូណាគ្រាន់តែមកលេងទេត្រូវអត់លូណាអត់បានទៅមួយពួកគាត់វិញទេមែនអត់មីង ស្នាស្ដាប់មីងណាឲ្យមីងសុំទោសផងណាក្មួយលូលូណាគេគេគេ